ស់លេងហ្នឹងអូមើលពួកតិចខ្ញុំដាច់អស់លេងគិតទៅនៅខាងប៉ុណ្ណាក៏ដែរក៏គេហៅចំណុចខ្សែឃើញហ្នឹងបងណាពេលកូនមិនអីលក្ខណៈក៏ណាOkay.